យើងគ្រាន់តែយកសលេងបងនុនយកមកដាក់ធ្វើជាម៉ោងរោដើម្បីឲ្យខ្លួនឯងនឹងឆាប់ចូលដេក ឥឡូវបងសុំលើខ្ចីរចៃសិនខ្លះបានសារតែឡានហ្នឹងទិញមកអនឡាញក៏ជីដែរ បងននមិនបានឯងបាញ់លុយឲ្យលេចចឹង ចឹងបើលាក់គាត់យកសលៃរបស់ខ្ញុំបោះចាបាត់ហើយបងឯងជួយទៅទិញថ្មីឲ្យខ្ញុំតិចបានអត់ព្រោះថ្ងៃមុនបងឯងធ្លាប់ចូលក្នុងម៉ាទិញឲ្យខ្ញុំដែរសោះហ្នឹង អើលេចហាត់ទៅទៀតហើយកម្មវិធីគេចប់ហើយតាគេមានតាណាតទៀតទេ អូខ្ញុំឈឺពោះមកខែហ៎ហើយខ្ញុំនឹកឃើញថាក្នុងឡានបងឯងខ្ញុំធ្លាប់ទុកសលៃនៅក្នុងហ្នឹងហ៎ លាក់នេះអនឡាញក៏ទៅយកច្រឡំណាខ្ញុំមុនបងជួលេចទៅផ្ទះហើយផ្លូវទៅមួយគ្នាដែរ មែនទេលាក់ហែងកុំតាន់អាមួម៉ៅក្តៅក្រហាយខឹងជាមួយនឹងបងនុនអីណាមួយយើងក៏ជាមនុស្សស្រីដូចគ្នាអញ្ចឹងយើងគួរតែយល់ពីបញ្ហាហ្នឹងហើយពេលដែលមានបញ្ហាហ្នឹងយើងត្រូវតែមានរបស់ការពារអញ្ចឹងហើយ ណាគេថាខ្ញុំប្រច័នហ៎ខ្ញុំដឹងតើថាអ្នកទាំងពីរមិត្តភក្តិជិតស្និទ្ធមួយគ្នាថ្ងៃមុនខ្ញុំយកឡានទៅលាងខ្ញុំបោះសលៃឯងចោលអស់ហើយ និនខ្ញុំយកផ្លែឈើមកផ្ញើបងញ៉ាំម៉ាក់ខ្ញុំគាត់ផ្ញើមកពីពោធិ៍សាត់ទៅចឹងទៅខ្ញុំឃើញបងចូលចិត្តញ៉ាំហ្នឹងបានយកមកផ្ញើមកញ៉ាំអូលាក់ញ៉ាំផ្លែឈើមួយគ្នាអីផ្លែឈើខ្ញុំដាំតែខ្លួនឯងធម្មជាតិឆ្ងាញ់ណាស់ណា លាក់ព្រោះថាឯងកំពុងតែក្លែកក្រលើបងតែបងដឹងថាលេចគេមកផ្ទះយើងឯងហើយបងដឹងថាគេមកដូចថាបងដែរ បងឯងបញ្ញាភ័យមែនបងននអ្នកយកផ្លែឈើមកគេមិនតាំងល្អខ្លួនតិចផងហ្នឹងអូនអត់ប្រកាន់อะไรគេអូនលែងប្រកាន់ហ្នឹងមកពីផ្លែឈើហ្នឹងអត់តំណងញ៉ាំហ្នឹងមិនអូនខ្ជិលញ៉ាំ ចុំអានុនសលេងហើយមែននេះចាំមិនលេងដាក់សលេងចឹងហ្មង មែនទេលាក់ហែងកុំតាន់អាមួម៉ៅខឹងនឹងបងនុនណាយើងគ្រាន់តែយកសលេងបងនុនយកមកដាក់ធ្វើជាម៉ោងរោដើម្បីឲ្យខ្លួនឯងនឹងឆាប់ចូលដេកបើមិនចឹងទេយើងនឹងច្បាស់ជាដេកដាច់យប់ជាមិនខានទេហើយពេលដែលយើងដេកដាច់យប់ទៅខ្លាចបុកឡើងមុនដូចលាក់ឯងណោះហើយពេលនោះប្រហែលជាយើងពិបាករកសង្សារ តែនិយាយចឹងបានន័យថាម៉េចលេ បងនុនមើលលាក់ អើយអូនយើងគ្រាន់តែជាមួយគ្នាគ្នាតាអូនឯងប្រឹងសោះក៏ខឹងដែរឥឡូវគេនិយាយខុសអីមែនហើយមកធ្វើមុខអត់ឯងធ្វើអញ្ចឹងត្រូវបុកខ្មាស់គេណាលាក់លុយបងបងទិញឡានបងលក់ហើយឥឡូវបងសុំលើខ្ចីរចៃសិនខ្លះបានសារតែឡានហ្នឹងទិញមកអនឡាញក៏ជីដែរ បងឯងបងមលខ្លួនឯងមិនព្រមហៅលុយបងខ្លួនឯងទៅ បងគ្រាន់តែឆែកចាយសិនណាចាំបងវាវិញចាំបងទិញ skin care ឲ្យមិនដែរ អត់អីទេបងគ្រាន់រឿង skin care ហ្នឹងអូនអាចរ៉ាប់រងខ្លួនឯងបាន ហាងាប់ហើយអស់រៀបចំខ្លួនមួយថ្ងៃអី make up អីអីមានធ្វើខ្លួនធ្វើអីទេអូយណែប្រយ័ត្នអស់ថ្ងៃលុយថតឡើងស្អាតណា ណែណែឯងមើលមុខគ្នាផាត់មុខទៅរៀងក្រាន់មើលស្អាតទេប៉ុន្តែសក់វិញមិនបាច់និយាយអើយឡងអស់ពីក្បាលនេះជ្រុះបាក់ចិត្តហ្នឹងធ្វើមិនទេអើយ នេះមិនឆាកប្រើ collagen ទៅយើងប្រើ collagen នឹងត្រូវណាសក់ជ្រុះសក់អីហ្នឹងគេថាអន់ហ្មងជាពិសេសអ្នកដែលមានសក់បែកចុងសក់សពងសក់ដាច់អីណាប្រើត្រូវលេខ1 ហ្នឹងហើយនេះឃើញគេល្បីគេផ្សាយរហូតតែតែបានទិញប្រើឲ្យល្អប្រើមានអី ល្អប្រើតែមិញហ្នឹងយើងយកឲ្យសាឡនគេកក់ឲ្យណាថាមិនណាសាកប្រើសិនទៅយកគេកក់ឲ្យសាកទៅបើថាប្រើត្រូវក៏ទិញប្រើទៅ អឺបងននមិនបានឯងបាញ់លុយឲ្យលេចចឹង អូលេខគេបងឲ្យបងបាយគេហើយយកទៅអ៊ូតគេហើយគេបាយវិញតា តែបងឯងធ្វើចឹងធ្វើឲ្យគេយល់ច្រឡំតែបងឯងនឹងលេចសង្សារមួយគ្នាណាបងឯងយល់អត់ វាវាច្រឡំទេមានតែអនឡាញហ្នឹង នននិយាយថាមាន gift អីឲ្យលាក់អីលាក់ពេលមានលថាឲ្យខ្លួនឯងក៏ផ្ញើខ្ញុំតិចឲ្យនេះបើមិនជឿជំនួសយកឲ្យមើលចាំហ្នឹងណា អូអូននេះកន្លែងទីគីឡូបងអនឡាញចង់បានគីឡូពីបងវាចឹងមែនអនឡាញធ្វើចឹងដែរបើធ្វើចឹងដែរបងមិនយកលុយទិញខ្លួនឯងហ្មងទៅនឹងស្រួលរើម៉ូតជាង អើយប៊ីផ្លេចសាប៊ូនេះណែដាក់តាមខ្លួនចឹងសាប៊ូហ្នឹងល្អណាស់អើយអត់បានទេដាក់គីឡូទៅដល់មានអីលក់ហ្នឹងកុនបដ ாய் អើយរីកយើងប្រាប់ឯងចឹងសាប៊ូហ្នឹងតែថាល្អគឺល្អយើងដែរចិត្តទៅកុហកស្អីហើយណាមួយថ្ងៃហ្នឹងយើងត្រូវទៅសមុទ្រចឹងយើងទៅថតនៅកន្លែងថ្ងៃលិចឲ្យស្អាតហ្មងហើយជប់លេងឲ្យឡើងតំណែងថ្មី អូនមិនបានឯងទៅសមុទ្រចឹងបងប្រាប់អនឡាញថាថាចុងសប្តាហ៍ហ្នឹងប៉ាម៉ាក់បងគាត់ឡើងមកលេង គាត់មកនិយាយរឿងពួកយើងរៀបការមែនបាច់ប្រញាប់ពេកទេប្រាប់ពួកគាត់ទៅណាមួយអូនទៅឡើងតំណែងឲ្យថ្មីថ្មីចឹងអូនអត់មានពេលតំណែងដូចមុនទេឆ្កែមកឯងនិយាយខ្លួនឯងទៅថាខំរលុយសំធ្វើកាយបានលុយច្រើនសិនមកមកននមកឯងមានយករឿងពួកយើងតាក់ទងគ្នាទៅប្រាប់ប៉ាម៉ាក់បងឯងនៅ អូឥឡូវពូបងក៏ទៅស្លាប់ បើយើងរៀបការឥឡូវវាមិនសមទេ តែបងឯងអាចនាំអូនទៅជួបប៉ាម៉ាក់បងឯងសិនបានតាពេលអូនជួបពួកគាត់ទៅអូនគ្រាន់មានអារម្មណ៍ថាកក់ក្ដៅបន្តិចមានណាតាក់ទងគ្នាអត់ឲ្យចាស់ទុំដឹងឮមកចេះហើយយើងនៅមួយគ្នាដូចប្តីប្រពន្ធឯហ្នឹង ហើយមិនមែនខ្លាចមិនបាកាច់មែនបើសិនកាច់កាច់តាំងពីដំបូងបាត់ហើយកាច់តាំងពីយើងដេកវិគ្នាដំបូងមែនកុំសូវជឿឬអស់ប្រយោជន៍ពេក បងឯងអត់ចង់រៀបការមែន មិនចង់ទេស្ដាប់ឲ្យបានណាគ្រាន់តែអត់ទាន់ចង់ចាំរកលុយឲ្យបានសិនទៅចាំរៀបការតាំងក្រោយក៏វាមិនអីដែរ បងនុនចឹងបើលាក់គាត់យកសលៃរបស់ខ្ញុំបោះចាបាត់ហើយបងឯងជួយទៅទិញថ្មីឲ្យខ្ញុំតិចបានអត់ព្រោះថ្ងៃមុនបងឯងធ្លាប់ចូលក្នុងម៉ាទិញឲ្យខ្ញុំដែរសោះហ្នឹងឥឡូវខ្ញុំចុកពោះខ្លាំងទៅអត់រួចទេ លាក់អត់ឯងកុំស្ដាប់ឥឡូវយាយណា បងឯងជួយទៅទិញឲ្យគេតិចចុះអាណិតគ្នាធ្វើបុណ្យ ចូលបងទៅចូលឯង អូនអាចបើកឡានទៅផ្ទះខ្លួនឯងបានហើយព្រោះអីជួយបងមលួច្រើនខែដែរហើយមិនដែលបានបើកអីម្ដងហ៎ លាក់នេះអនឯងកាត់អីហ្នឹងក៏រឿងពេលអនឯងប្រកាន់បងដែរមែនអនឯងជប់ស្អីបងហ្នឹងមែន ចុះកែងចរិតអូនចឹងជាចរិតបងឯងចង់បាននេះចរិតចាស់ទុំអត់និយាយច្រើនអត់ប្រកាន់ច្រើនហើយឥឡូវបងឯងខ្លួនឯងដើរមករកកន្លែងចាស់អូនហើយហើយបងឯងក៏អត់មានអីសំខាន់សម្រាប់អូនទៀតដែរយើងសម្រាប់ធ្វើហ្នឹងហើយ លាក់លាក់